សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញអំពីរបៀបបង្កើតគណនី Gmail អញ្ចឹងដើម្បីបង្កើតគណនី Gmail មួយយើងត្រូវការអ៊ីនធឺណិតពេលនេះខ្ញុំសូមបង្ហាញទៅហោផ្ទាល់ម្ដងដើម្បីបង្កើតគណនី Gmail ខ្ញុំសូមបើក browser ណាមួយតែខ្ញុំធ្លាប់ប្រើឬក៏សម្រាប់អ្នកវិញអ្នកអាចបើក browser ណាមួយក៏បានដែរដែលយើងចូលចិត្តប្រើឬក៏ទម្លាប់ប្រើបន្តមកទៀតខ្ញុំត្រូវបាយពាក្យថា www.gmail.com នេះជាគណនី Gmail របស់ខ្ញុំចឹងសូមគឺការ log out ចេញវិញតោះមកជឹងទៅចុចទៅលើពាក្យថា create an account ចឹងនៅក្នុងទីតាំងនេះមានទីតាំង option ជាច្រើននៅក្នុងនេះខ្ញុំធ្វើការបំពេញឈ្មោះដូចតទៅចឹងសូមធ្វើការបំពេញឈ្មោះដូចតទៅយើងអាចរើសឈ្មោះ name និង last name នេះ first name last name នេះថាជាអ្វីក៏បានដែរឲ្យយើងគិតថាងាយស្រួលនឹងចាំយល់អូនអ្នកគួរតែប្រើឈ្មោះអ្នកឲ្យចំតែម្ដងតែក្នុងវីដេអូនេះខ្ញុំគ្រាន់តែជាការឧទាហរណ៍ប៉ុណ្ណោះអញ្ចឹងខ្ញុំអាចដាក់ឈ្មោះវិញក៏បានដែរឥឡូវសូមដាក់ឈ្មោះថាកាកដាព្រំខ្ញុំដាក់ថាព្រំកាកដាបន្តមកទៀត choose your username នៅក្នុងនេះយើងចង់ប្រើឈ្មោះ username យើងដូចម្លេះខ្ញុំចង់ដាក់ពាក្យថាព្រំកកដាហើយយើងសាក់ប្រើវាតើវាឲ្យយើងប្រើឈ្មោះនេះដែរឬទេទៅវាអនុញ្ញាតយើងប្រើឈ្មោះនេះបានបន្ទាប់មកនៅក្នុងប្រអប់ថា create password នេះយើងត្រូវវាបញ្ចូលនៅពាក្យសម្ងាត់ដែលងាយនឹងចំណាំប៉ុន្តែត្រូវប្រកាសថាវាមានលក្ខណៈពិបាកសម្រាប់អ្នករដីក្នុងការធ្វើការទូទាត់ឬការលួចពីសំណាក់បុគ្គលណាម្នាក់ទៅមកត្រូវ confirm password ម្សាទៀតនៅក្នុង option birthday យើងត្រូវរើសថ្ងៃខែឆ្នាំកំណើតដែលយើងកើតតបមកនៅក្នុង gender យើងត្រូវរើសភេទនៅក្នុង option នេះយើងអាចដាក់លេខទូរស័ព្ទយើងក៏បានមិនដាក់ក៏បានអញ្ចឹងខ្ញុំនឹងធ្វើការដាក់ទូរស័ព្ទទេខ្ញុំ skip តបមកទៀតនៅក្នុង location យើងអាចរើស location ទីណាក៏បានហើយយើងដាក់ទីកម្ពុជាយ៉ាងតែម្ដងបន្តមកទៀតខ្ញុំចុចទៅលើពាក្យថា next step នៅក្នុងទីតាំងនេះគឺវាតម្រូវឲ្យយើងបញ្ជាក់នៅ account របស់យើងដោយធ្វើការបញ្ចូលលេខទូរស័ព្ទអញ្ចឹងដើម្បីបញ្ជាក់ account របស់យើងបាននៅទីនេះដោយយើងគ្រាន់តែត្រឡេកទៅលើ option ទង់ជាតិហើយឬជាពាក្យថា Cambodia បន្តមកទៀតយើងត្រូវបញ្ចូលលេខទូរស័ព្ទដៃយើងប្រើផ្ទាល់ខ្លួននៅក្នុងប្រអប់នេះហើយយើងត្រូវ option បានចំនួន2ទៀតខាងក្រោមទី1 text message នេះមានន័យថាពេលយើងបញ្ចូលលេខទូរស័ព្ទក្នុងនេះហើយវានឹងបញ្ជូនលេខកូដសម្ងាត់ចំនួន6ខ្ទង់នោះទៅកាន់លេខទូរស័ព្ទតាមរយៈ message ទី2នៅពេលយើងបញ្ចូលលេខទូរស័ព្ទចូលក្នុងប្រព័ន្ធនេះហើយវានឹង call មានន័យថាក្រុមហ៊ុន Google នឹង call មកលេខទូរស័ព្ទយើងហើយប្រាប់នឹងលេខសម្ងាត់យើងនោះឲ្យយើងវាបញ្ចូលប្រអប់បន្ទាប់ពីទូរស័ព្ទលេខកូដមកហើយយើងគ្រាន់តែថេកទៅពាក្យ continue អញ្ចឹងមានន័យថាយើងដល់យើងគ្រាន់តែថេកទៅពាក្យ continue តាម option នេះចំនួន2ឬ3ដងទៀតអញ្ចឹងយើងអាចទទួលបាននៅ account Gmail មួយព្រោះងាយមួយហើយអញ្ចឹងនេះគ្រាន់តែជាឧទាហរណ៍ទេខ្ញុំអត់បានបញ្ចប់នៅការធ្វើ test នេះដល់ព្រោះខ្ញុំមិនចាំបាច់ចំណាយលេខទូរស័ព្ទមិនវាបញ្ចូលមិនខាតពេលនោះទេ